មនុស្សជាប្រភពបញ្ហានៃការកកើតវត្ថុទាំងពួងកំណើនមនុស្សនៅក្នុងសកលលោកពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំពីមួយទសវត្សទៅមួយទសវត្សពីមួយសតវត្សទៅមួយសតវត្សនិងពីមួយសហស្រវត្សទៅមួយសហស្រវត្សបានធ្វើឲ្យអវយវ័យទាំងអស់មានការប្រែប្រួលយើងសម្លឹងមើលទៅអតីតកាលប្រមាណជា5ទសវត្សមុនគុណភាពដីនិងបរិស្ថានមានជីជាតិល្អមានអំណោយផលដល់វិស័យកសិកម្មនិងមិនសូវមានថង់ផ្លាស្ទិកហោះហើរតាមខ្យល់រត់រាយលើផែនដីទេធនធានក្នុងទឹកក្នុងដីនិងលើដីមានព្រៃឈើរ៉ែមាសរ៉ែដែកព្រៃកាតនិងត្រីជាដើមមានសម្បូរបែបដែលអាចឆ្លើយតបនឹងតម្រូវការរបស់មនុស្សក្នុងសម័យនោះបានចំណែកឯអាកាសធាតុវិញមានអំណោយផលល្អណាស់ដល់សុខភាពមនុស្សមកដល់បច្ចុប្បន្នសម័យធនធានទាំងឡាយបានខ្សត់និងសាបសូន្យបន្តិចម្ដងបន្តិចម្ដងដំណាំកសិកម្មទាំងឡាយតរតែដាក់ជីនិងបាញ់ថ្នាំបង្កើនការលូតលាស់ទៅបានផលល្អការចិញ្ចឹមត្រីចិញ្ចឹមមាន់និងចិញ្ចឹមជ្រូកជាដើមតរតែមានថ្នាំនិងអាហារបំប៉នទៅអាចគ្រប់គ្រងតម្រូវការបានការសាងសង់ផ្លូវស្ពានសាលារៀនមន្ទីរពេទ្យយានជំនិះនិងសម្ភារៈផ្សេងៗកាន់តែច្រើនឡើងច្រើនឡើងដើម្បីគ្រប់គ្រងនិងបំពេញតម្រូវការរបស់មនុស្សឬរបស់ទាំងនោះមានមនុស្សជាដើមហេតុអត្ថបទនេះដកស្រង់ចេញពីសិភៅទស្សនវិជ្ជារបស់លោកសាស្ត្រាចារ្យចៅសំ